បាទសួស្តីបងប្អូនទាំងអស់គ្នាណាបាទអានេះគឺសັບបងប្អូនបាទសັບសេរីថ្មីសេរីពីទឹកណាបាទសັບនេះកម្លាំងវាគឺមិនធំទេត្រឹមតែ800វ៉ាត់ទេបាទស្អាតមែនតើណាបាទនេះគឺជាសັບពីទឹកបងប្អូនណាបាទសម្រាប់បងប្អូនគាត់ចង់បានសັບតូចល្អិតខ្ជូតបាទហើយមេដៃដល់12ជាន់ឯណោះបងប្អូនបាទមេដៃ2ជាន់ណាបាទសັບនេះកាលើតវា50ទេបងប្អូនណាបាទ50រូបរាងគឺស្អាតស្អាតមែនដែរណាបងមកស្អាតបាទកាលាតវាតែ50ទេហើយមេដៃវា14ដុបបាទ14 2ជាន់ណាបាទកម្លាំងវាក្នុងមួយក្របគឺ800វ៉ាត់ណាបាទ800វ៉ាត់ណាបាទមួយក្រប800វ៉ាត់មេដៃវាធ្វើមកស្អាតបងប្អូនមកហើយចំពោះតម្លៃវាក៏មិនជាថ្លៃដែរបងប្អូនបាទសាប់ពីទឹកនេះតម្លៃវាមកគូត្រឹមតែ60ដុល្លារទេណាបាទ60ដុល្លារទេហើយបងប្អូនដែលស្រឡាញ់សាប់ទូខ្ជូតខ្ជូតបាទអាចឆាតជួបភេកក៏បានឬក៏តាក់តងតាមលេខទូរស័ព្ទខ្ញុំក៏បានដែរបាទយើងមើលប៉ុងវីទ័របាទហ្នឹងប៉ុងវាទន់ខ្ជូតខ្ពស់បាទអានេះដូណាត់ធំបាទដូណាត់ធំមកស្អាតមែនតើណាបាទកខ្ពស់ល្អបាទហើយតម្ងន់វា75គីឡូខ្ញុំថ្លឹងជីងបាទបាន4គីឡូចុច7ដែរណាបាទបកកាត់តឡុកវាដាក់5គីឡូបាទកាត់តឡុក5គីឡូដាក់ទាំងកេះណាយើងដកកេះចេញបាន4គីឡូចុច7ដែរមានថ្នេរដេទេណាស្អាតណាស់បងប្អូនបាទស្អាតណាស់អានេះមកគូ60បងប្អូនបាទអ្នកដែលស្រឡាញ់បាច់គិតយូរទេបងប្អូនណាបាទបាច់ចាំគក់ជេរជ្រែតឡៃអីតាមផ្សារតាមផ្លូវអីទេបាទអាចតែមកកំងភ្លាមភ្លាមភឹបភឹបតែម្ដងណាបាទអានេះអីវ៉ាន់ថៃបងប្អូនបាទវ៉ាន់ថៃអានេះសັບពីទឹកណាសັບពីទឹកគឺទូចហ៎បាទមិនចង្អាមបាទមិនចង្អាមបាទមុខវាប៉ុណ្ណាសូឡូទេទេណាបាទប៉ុណ្ណានេះគឺជាសັບបាទអូស្អាតមែនតើណាបាទស្រឡាញ់មកឃើញស្រឡាញ់ម្ដងអានេះខ្ញុំតេះអត់ធុងបាក់មកគឺញាក់កដាស់មកស្អាតបាទតែមកគូ60ទេបងប្អូនបាទកម្លាំងវា800វ៉ាត់កម្លាំង50បាទពួកនេះកម្លាំងវា50តូចពិតមែនតែលួសរងវា74ជាន់បាទណាឃើញតូចតូចប៉ុណ្ណឹងបាទសលេងវាលឺល្ងំល្អបាទលឺល្ងំល្អណាតើគេឥឡូវយើងសាកសលេងវាអត់ធំតិចណោះ Need somebody nicer. It's a happy Monday, but someday I'm getting liver. I'm a dirt biker from London down to China. Bottoms up, everybody moving to the sky is brighter. Feet have fun on the beat, and I'm born for this. It's my prophecy. Feet are black, it's my prophecy. Here to stop the fire like energy. We'll be right back.
ក៏ដាស់វិញញ៉ែអេមែនទេណាបាទអានេះយើងចាប់ចូលធំមកឬមិនអន់ទេបងប្អូនបាទនេះដៃ2ជាន់ដែរបងប្អូនបាទបាទអញ្ចឹងបងប្អូនចាប់អរងហ្នឹងបាទបាច់គិតច្រើនទេបងប្អូនបាទតម្លៃគឺល្អមែនទែនហើយបងប្អូនចង់ត្រូវទិញថៃក៏តម្លៃអត់បានធូរជាងនឹងដែរណាបាទអញ្ចឹងអរគុណច្រើនបងប្អូនណាបាទជួបគ្នានៅ clip ក្រោយណាបាទ